បាតុកម្មនៅបង់ក្លាដេសបានផ្ទុះឡើងតាំងតែពីដើមខែកក្កដាហើយបានប៉ះទង្គិចគ្នាឈានដល់អំពើហិង្សាខ្លាំងរហូតទៅដល់ស្លាប់មនុស្សជាង50នាក់គ្រាន់តែក្នុងមួយថ្ងៃសុកម្សិលមិញជាសរុបមកទៅនឹងពេលនេះមនុស្សស្លាប់នៅក្នុងបាតុកម្មបានកើនឡើងទៅដល់ជាង100នាក់ហើយទិន្នន័យបញ្ជីកោសលវិច័យពិនិត្យសាកសពដែលទីភ្នាក់ងារព័ត៌មានបារាំង AFP ទទួលបានពីមន្ទីរពេទ្យបង់ក្លាដេសបានបញ្ជាក់ថានៅក្នុងចំណោមមរណជនទាំងនោះមានចំនួន2ភាគ3ស្លាប់ព្រោះតែត្រូវគ្រាប់កាំភ្លើងរបស់ប៉ូលីសការវាយប្រហារហិង្សាទៅលើបាតុករជារឿងមិនអាចទទួលយកបានតតែសោះចំពោះឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានសម្ដែងក្តីបារម្ភជាខ្លាំងនឹងថ្កោលទោសការប្រើអំពើហិង្សាគៀបសង្កត់និងបំបិទសិទ្ធិបាតុករដើមហេតុនៃបាតុកម្មនេះព្រោះតែក្រុមនិស្សិតមិនពេញចិត្តនឹងច្បាប់កំណត់ចំនួនកូតាជ្រើសរើសមន្ត្រីរាជការសិស្សនិស្សិតយល់ថាច្បាប់កំណត់កូតារើសមន្ត្រីមានភាពអយុត្តិធម៌សម្រាប់កូនចៅអ្នកក្រអ្នកដែលគ្មានឪពុកម្ដាយធ្វើធំហើយនិងអ្នកដែលមានចំណេះចេះដឹងពិតប្រាកដបាតុករបានស្រែកប្រកាសឲ្យរំលាយច្បាប់នេះចោលហើយមិនតែប៉ុណ្ណោះពួកគេក៏បានស្រែកអំពាវនាវឲ្យថ្នាក់ដឹកនាំផ្ដាច់ការចុះចេញពីតំណែងបង់ក្លាដេសបានរំដោះប្រទេសរើខ្លួនបំបែកចេញពីប៉ាគីស្ថាននៅឆ្នាំ1971អេសរាជជនទាមទារឯករាជ្យបានផ្ដល់ឲ្យកូនចៅរបស់ពួកគេនៅសិទ្ធិពិសេសដើម្បីបន្តវេនចូលកាន់ការងាររដ្ឋកៅអីការងាររដ្ឋចំនួន 30% នៃចំនួនជ្រើសរើសមន្ត្រីរាជការសាធារណៈត្រូវតែរក្សាទុកសម្រាប់ពួកកូនចៅវីរៈជនទាំងនោះចំណុចនេះហើយដែលជាក្តីខឹងសម្បាជាខ្លាំងរបស់និស្សិតបាតុករប្រឈមមុខនឹងស្ថានភាពកាន់តែដុនដាបខ្លាំងនៅក្នុងស្រុកលោកស្រីនាយករដ្ឋមន្ត្រីឆេកហាស៊ីណាបានលុបចោលដំណើរទស្សនកិច្ចទៅកាន់ប្រទេសអេស្ប៉ាញនិងប្រេស៊ីលប្រមុខរដ្ឋាភិបាលរូបនេះក៏បានដាក់បំរាមគោចរដែលចូលជាធរមានភ្លាមៗនៅយប់ថ្ងៃសុក្រឈានចូលថ្ងៃសៅរ៍ហើយដែលតម្រូវឲ្យដាក់ពង្រាយកងកម្លាំងយោធាឆ្នះឆ្នោតកាន់អំណាចអាណត្តិទី4លោកស្រីនាយករដ្ឋមន្ត្រីបង់ក្លាដេសបានកាន់កាប់អំណាចស្រុកទេសអស់រយៈពេល15ឆ្នាំរួចមកហើយក្រុមបាតុករនិងក្រុមសង្គមស៊ីវិលបានរិះគន់លោកស្រីថាបានប្រើអំណាចផ្ដាច់ការរំលោភសេរីភាពបញ្ចេញមតិបំបិទសំឡេងអ្នកប្រឆាំងដោយអំណាចតុលាការជាក់ស្ដែងថ្មីៗនេះថ្នាក់ដឹកនាំគណៈបកប្រឆាំងដ៏លេចធ្លោម្នាក់ត្រូវប៉ូលីសចាប់ឃុំខ្លួនសាលារៀននិងសាកលវិទ្យាល័យបានបិទទ្វារនៅក្នុងសប្តាហ៍នេះហើយតាំងតែពីថ្ងៃសុក្រមករដ្ឋអំណាចបង់ក្លាដេសបានបិទប្រព័ន្ធអ៊ីនធឺណិតទូទាំងប្រទេសដើម្បីទប់ស្កាត់ការតាក់ទងគ្នានិងបិទគប់ការចែករំលែកព័ត៌មានដែលនាំឲ្យប្រមូលផ្តុំមនុស្សធ្វើបាតកម្ម។